consideration is the best gift for people មានន័យថាភាពក្រែងចិត្តគឺជាកាដូដ៏ល្អបំផុតសម្រាប់មនុស្សណាសួស្តីបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកវគ្គជាស័ព្ទនិយាយរួមទៅដូចលក្ខណៈបំបែកពាក្យអញ្ចឹងណាបងប្អូនបែកពាក្យដោយពាក្យកូនកាត់3សាសណាកូនកាត់3សាសអង់គ្លេសគេថាម៉េចចេះ three make rice girl ណា three make rice girl គឺស្ត្រីដែលមិច3សាសដែលមាននិយាយរួមស្ត្រីកូនកាត់ណាកូនកាត់3សាសបាទអូខេតោះយើងចូលមកទាំងអស់គ្នាតែម្ដងបាទពាក្យទី1គឺយើងអានថា considerate ណា considerate នឹងប្រែថាក្រែងចិត្តអូយើងក្រែងចិត្តគេភាសាក្នុងសភៅកូនមានឪពុករបស់លោកគ្រូអគ្គបណ្ឌិតបុត្រសវង្សណាគាត់និយាយថាភាពក្រែងចិត្តរបស់អ្នកអតីគឺជាគុណធម៌សម្រាប់ជីវិតខ្លួនឯងព្រោះមនុស្សខ្លះធ្វើឲ្យអត់ចេះក្រែងចិត្តគេណាអត់យល់ពីអារម្មណ៍គេខ្លាចគេទៅយើងនិយាយចឹងទៅប៉ះពាល់អារម្មណ៍គេអន់ចិត្តគេថ្លាំងថ្នាក់ចិត្តអីចឹងណាអញ្ចឹងមនុស្សអត់ចេះក្រែងចិត្តគេណាដល់ពេលពាក្យថាក្រែងចិត្តគឺ considerate ណាប្រែថាក្រែងចិត្តណាឧទាហរណ៍ថាម៉េចឧទាហរណ៍ថា it was very considerate of him to wait ណា it was very considerate of him to wait មានន័យថាអូក្រែងចិត្តណាមានន័យថាក្រែងចិត្តគាត់មែនតើឲ្យគាត់រងចាំណា it was very considerate of him to wait ណាឲ្យគាត់ចាំក្រែងចិត្តគាត់មែនតើបាទអញ្ចឹងពាក្យថា considerate ប្រែថាក្រែងចិត្តបាទបន្ទាប់មកទៀតគឺមិញថ្នាក់ពាក្យជាគុណនាម considerate ប្រែថាក្រែងចិត្តដល់ពេលថ្នាក់ពាក្យជា noun consideration ណាបាទឧទាហរណ៍ថា consideration is the best gift for people ណា consideration is the best gift for people មានន័យថាភាពក្រែងចិត្តគឺជាកាដូដ៏ល្អបំផុតសម្រាប់មនុស្សណាអញ្ចឹង consideration is the best gift for people ភាពក្រែងចិត្តណាគឺជាកាដូដ៏ល្អសម្រាប់មនុស្សអញ្ចឹងភាពក្រែងចិត្តរបស់មនុស្សយើងធ្វើឲ្យមនុស្សយើងមានសិលធម៌មានគុណធម៌អ្នកខ្លះគាត់អត់ក្រែងចិត្តឲ្យគាត់ធ្វើកិច្ចការងារអីគាត់ធ្វើអ្វីទៅតាមអារម្មណ៍ដែលគាត់មានណាពាក្យខ្លះពេលខ្លះអ្វីដែលគាត់ធ្វើជារឿងត្រូវប៉ុន្តែវាប៉ះពាល់អារម្មណ៍ណាប៉ះពាល់អារម្មណ៍ដល់អ្នកដទៃដល់អ្នកធ្វើការជាមួយគ្នាដល់អ្នករួមដំណើរជាមួយគ្នាដល់អ្នកនិយាយរួមទៅអ្នកនៅជុំវិញខ្លួនអញ្ចឹងភាពក្រែងចិត្តណាគឺជាកាដូគឺជារង្វាន់គឺជាគុណធម៌ដ៏ល្អបំផុតសម្រាប់មនុស្សគ្រប់គ្នាយើងចេះរៀនក្រែងចិត្តគេល្អណាអញ្ចឹង consideration is the best gift for people បាទ clear បន្តមកទៀតគឺថ្នាក់ពាក្យវាជាគុណកិរិយាសព្ទណា adverb ណា considerately ណាយើងអាន considerately ហ្នឹងគឺមានន័យថាគួរឲ្យក្រែងចិត្តឬក៏យ៉ាងក្រែងចិត្តណា considerately ឧទាហរណ៍ថា she drives carefully and considerately ណា she drives carefully and considerately មានន័យថាម៉េចបងប្អូនបាទគាត់នឹងបើកបរយ៉ាងប្រុងប្រយ័ត្នហើយនឹងគួរឲ្យក្រែងចិត្តណាមានន័យថាគាត់បើកមានអ្នកជិះជាមួយអញ្ចឹងគាត់ប្រុងប្រយ័ត្នផងគាត់ក្រែងចិត្តអ្នកជិះជាមួយណាអញ្ចឹង she drives carefully and considerately គាត់នឹងបើកបរយ៉ាងប្រុងប្រយ័ត្នហើយក្រែងចិត្តអ្នកដែលធ្វើដំណើរជាមួយនឹងបាទឃ្លាបន្តមកទៀតមួយទៀតគឺយើងអាន plant ណា plant ថ្នាក់ពាក្យជាគុណនាមប្រែថាដែលនិយាយត្រង់ទៅត្រង់មកណា plant ថ្នាក់ពាក្យវាជាគុណនាមណាឧទាហរណ៍ថា she has a reputation for blunt speaking ណា she has a reputation for blunt speaking មានន័យថាម៉េច reputation ប្រែថាកិត្តិយសគាត់មានកិត្តិយសចំពោះការនិយាយត្រង់ទៅត្រង់មកណា she has a reputation for blunt speaking អញ្ចឹង speaking ហ្នឹងគឺប្រែថានិយាយ blunt ហ្នឹងគឺមានន័យថាត្រង់ទៅត្រង់មកនិយាយត្រង់ទៅត្រង់មកអត់មានលាក់លៀមក្នុងចិត្តអត់មានលាក់លៀមរឿងទុកក្នុងចិត្តទេបាទអូខេបន្ទាប់មកទៀតគឺ bluntness ហ្នឹងគឺថ្នាក់ពាក្យវិជ្ជនាមម្ដងណា bluntness គឺថ្នាក់ពាក្យវិជ្ជនាមណាប្រែថាការនិយាយត្រង់ទៅត្រង់មកណាឧ
ឧទាហរណ៍ថា planners should be used after the meeting ណា planners should be used after the meeting មានន័យថាម៉េចបងប្អូនបាទការនិយាយត្រង់ទៅត្រង់មកគួរតែប្រើប្រាស់ពាក្យហ្នឹងនៅឯ meeting នៅឯកិច្ចការប្រជុំនៅពេលប្រជុំគឺគួរតែនិយាយត្រង់ទៅត្រង់មកនិយាយយើងនិយាយភាសាឲ្យស្រួលស្ដាប់គឺនៅពេលប្រជុំនិយាយត្រង់ទៅត្រង់មកអញ្ចឹងពាក្យនិយាយត្រង់ទៅត្រង់មកគឺពាក្យ plannedness ណាបងប្អូនបាទថ្នាក់ពាក្យវាជានាមណាដល់ពេលថ្នាក់ពាក្យវាជា verb ម្ដងគឺ planned ដដែលណាគុណនាម planned ថ្នាក់ពាក្យវាជា verb ក៏ planned ប្រែថានិយាយត្រង់ទៅត្រង់មកណា planned ឧទាហរណ៍ថា don't plant with thieves ណា don't plant with thieves ណាមានន័យថាកុំនិយាយត្រង់កុំនិយាយត្រង់ទៅត្រង់មកជាមួយចោលព្រោះចោលយើងដឹងហើយ thieves ហ្នឹងប្រែថាចោលអញ្ចឹងកុំនិយាយត្រង់ទៅត្រង់មកជាមួយចោលមានគ្រោះថ្នាក់សម្រាប់ខ្លួនឯងណាយើងនិយាយត្រង់ទៅត្រង់មកយើងមើលមនុស្សដែរមនុស្សខ្លះអត់គួរទុកចិត្តអាស្រាប់តែមនុស្សអត់ដែលស្គាល់គ្នាអត់ដែលគួរទុកចិត្តយើងទៅនិយាយត្រង់ទៅត្រង់មកវានាំផលប៉ះពាល់គ្រោះថ្នាក់មកដល់ខ្លួនឯងណាអញ្ចឹង don't plant with thieves បាទclear បន្ទាប់មួយទៀតគឺពាក្យ mixed race មិញបើដែលខ្ញុំដាក់ខាងដើមវីដេអូ mixed race ប្រែថាកូនកាត់ណាបងប្អូន mixed race ណាបាទឧទាហរណ៍ she is a mixed race girl ណា she is a mixed race girl មានន័យថានាងគឺជាក្មេងស្រីកូនកាត់ឬក៏នាងគឺជាកូនកាត់ចិនកាត់កូរ៉េកាត់ជប៉ុនអញ្ចឹងណាបងប្អូនបាទ mixed race បាទមួយទៀត obstinate ណា obstinate ថ្នាក់ពាក្យវាជាគុណនាមប្រែថាក្បាលរឹងឬក៏រឹងទទឹងណា obstinate ក្បាលរឹងគឺឬក៏រឹងទទឹងបាទបងប្អូនបាទឧទាហរណ៍ថា Mr. Dara is an obstinate man in the class ណា Mr. Dara is an obstinate man in the class ណាលោកតារាហ្នឹងគឺជាក្មេងឬក៏បរិសុទ្ធដែលរឹងទទឹងហ្មងហាមមិនស្ដាប់និយាយអីអត់ស្ដាប់នៅក្នុងថ្នាក់រៀនគាត់ហ្នឹងគឺជាក្មេងឬក៏ជាមនុស្សក្បាលរឹងនៅក្នុងថ្នាក់រៀនរឹងទទឹងជាងគេគ្រូប្រាប់អត់ស្ដាប់អត់ណែនាំគឺជាងែងជាងាងហ្មងហ្នឹងប្រាប់ពាក្យ obstinate man ណាបរិសុទ្ធដែលមានបរិសុទ្ធក្បាលរឹងណាបងប្អូនបាទ clear បន្ទាប់មកទៀតថ្នាក់ពាក្យវិជាណានគឺយើងអាន obstinacy ណា obstinacy ហ្នឹងគឺប្រែថាភាពរឹងទទឹងភាពរឹងរូសណា obstinacy ភាពរឹងទទឹងឬក៏ភាពរឹងរូសឧទាហរណ៍ថា sometimes obstinacy is nonsense ណា sometimes obstinacy is nonsense មានន័យថាជួនកាលឬក៏ពេលខ្លះភាពរឹងទទឹងហ្នឹងគឺវាអត់ប្រយោជន៍ទេ is nonsense ហ្នឹងគឺអត់ប្រយោជន៍ឬក៏វាអត់មានផលអីវាអត់ទទួលបានផលអីទេណា sometimes obstinacy is nonsense បាទ clear បន្ទាប់មកទៀតគឺថ្នាក់ពាក្យវាជា verb ម្ដង obstinately ណា obstinately ប្រែថាយ៉ាងរឹងទទឹងណា obstinately យ៉ាងរឹងទទឹងបាទឧទាហរណ៍ថា he obstinately refused to consider the future ណា he obstinately refused to consider the future មានន័យថាម៉េចគាត់បដិសេធយ៉ាងរឹងទទឹងបាទto consider the future ដើម្បីគិតរឿងអនាគតណា consider ប្រែថាគិតឬក៏ពិចារណាខ្លីយើងប្រែថាគិតទៅគាត់បដិសេធអាម៉ែឲ្យគិតរឿងអនាគតណាគាត់បដិសេធយ៉ាងរឹងទទឹងហ្មងពីការគិតរឿងអនាគតណាអូខេអញ្ចឹង clear នៅក្នុងវីដេអូ clip ដែលខ្ញុំមកបរិញ្ញាបងប្អូនមានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀនភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ